กระทรวงสุขาภิบาลในថ្ងៃទី31ខែតុលាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន 1,341នាក់អ្នកជាសះស្បើយក៏គ្មានដែរសូមជម្រាបថាកិត្តិកម្មការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី31ខែតុលាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន 1,341នាក់